មានទេអឺសាច់ណាញ់មកមកនៅណានោះនោះអរគុណអីបាយណាមកទឹកណាធ្វើដែរជូតនឹងពេលណាគេអស់ខ្ញុំខំទេជូតទេនេះទៅចោលទៅណាតាអូនយំមកទីទៅដល់ហើយធ្វើអីមកទៅធ្វើអីចូលស្រូវហ៎ចូលស្រូវយកដៃហ៎ងាមួយទឹងល្អអស់លីនេះកន្លោះសង្ហាភូមិបាក់នឹមទៅណឹងអើយទៅក្រោយយ៉ាត់ប្រុង